កម្មរួមខ្ញុំបានសូមអនុញ្ញាតប្រកាសពីសមត្ថភាពរបស់កលាករទី2ដោយតទៅកលាករបុគ្គលក្រុមវ័យ29ឆ្នាំកម្ពុជាប្រមាណ67និង65គីឡូក្រាមស្រុកបានទទួលសារគូប្រជែងស្រុកព្រះស្មារតីខេត្តក្រុមបុគ្គលរបស់សង្គមជំនុំ70ដង45ឆ្នាំ22ចាំ4សាលាអ្នកគាត់ប្រដូគូប្រួតឲ្យសម្រាប់ជំនុំ12លើប្រគួតជាក្រោយជុំកលាករកម្ពុជាគឺមានពឿនសុខវិញនិងថតចាំអបតូវត្តគ្រប់គ្រងតាមរៀបព្រឹត្តិជនជាកូនសិស្សមកគ្រូប្រយ៉ាមកពីក្លឹបតែឯងមកតែជាមានរដ្ឋខាងព្រៃដែរគ្រូសនេហ៍ជនក៏សុខសប្បាយស្វាគមន៍និងសុខទាំងឯងជុំកលាករប្រជាជាតិចាស់កម្ពុជាបងគុលក្រហមអ្នកលីកបានដែរនួនរាក់ហេអង្គុលគៀវ័យ27ឆ្នាំកំពុងមាន70គីឡូ65គីឡូក្រាមសុខដំណើរបានគ្រូហើយគូរីរ៉ាំប្រតិជាតិចាស់ហើយប្រវត្តិរបស់លោកសំរិទ្ធ139ដុល106ឆ្នាំ28ចាស់តាមស្មារតីនិងរកគូគូប្រកួតសរុប33លើប្រគួតចក្របច្ចុប្បន្នអាកលបៃនេះដល់បច្ចុប្បន្នទៅវាយប្រគួតគ្រូតាមប្រតិជនគ្រូជាកូនសិស្សបលូនអភិឆាកាលកាចារបស់ទីក្លឹបអភិឆាមួយថ្ងៃយានលោកសនេហ៍ជនក៏សូមតាមមកស្គាល់កម្មកបគុលគីវរបស់ពីព្រះរាជាណាចក្រថៃដែលមានឈ្មោះថាជើងអភិឆាមួយថ្ងៃយានលោកបញ្ញាកណកកណៃរបស់ពូឯងដែលលោកបីរដ្ឋសូមអរគុណ